កន្លែងអង្គុយលេងឬក៏យើងមកញ៉ាំអីដែលមានទេសភាពខៀវខ្ចីខ្យល់បក់មកតិចតិចឈៀលឈៀលមួយកន្លែងនេះដែលខ្ញុំតែងតែមកនៅពេលដែលខ្ញុំមកសៀមរាបម្ដងម្ដង Hello ស្ដីអ្នកគ្នាខ្ញុំបាទតុលាខមតាឈ្មោះឡាភិកអញ្ចឹងថ្ងៃហ្នឹងដែរយើងមកគោលដៅរបស់យើងថ្មីមួយទៀតបាទគោលដៅថ្មីនេះគឺអែមខ្លាំងមែនតែនផ្លូវជិះទៅគឺមានទេសភាពស្រស់ស្អាតខៀវខ្ចីនិយាយទៅបរិយាកាសគឺអែមហ្មងពេលយើងជិះទៅបងប្អូនហើយកន្លែងដែលខ្ញុំមកនេះអ្នកគ្នាមើលនៅក្នុងវីដេអូនេះគឺដឹងហើយត្រាប់អ្នកនៅសៀមរាបគឺភ្នំក្រោមពេលខ្ញុំឡើងមកដល់លើភ្នំក្រោមម្ដងម្ដងខ្ញុំមានអារម្មណ៍ថាស្រស់ស្រាយខ្លាំងមែនតែននៅលើភ្នំក្រោមហ្នឹងយើងបានមកមើលទេសភាពពីលើភ្នំទៅក្រោមអ្នកគ្នាយើងមើលឃើញផ្ទះទឹកអូនិយាយទៅស្រស់ស្អាតហ្មងនិយាយទៅយើងប្លែកភ្នែកហ្មងហើយខ្ញុំមកសៀមរាបម្ដងណាខ្ញុំតែរំលងទេខ្ញុំមកភ្នំក្រោមរហូតចូលចិត្តមកញ៉ាំអីបែបឈៀលឈៀលអីចឹងនៅលើភ្នំវាមានខ្យល់បរិយាកាសត្រជាក់ត្រជាក់ខ្លាំងហើយមានបងប្អូនយើងណាខ្លះដែលចូលចិត្តមកសៀមរាបដូចខ្ញុំហើយមកភ្នំក្រោមមកញ៉ាំអីបែបឈៀលឈៀលអីចឹងណា comment នៅក្រោមម្នាក់មួយមើលខ្ញុំចង់ឃើញមុខហើយយើងមកញ៉ាំអីនៅទីនេះតើយើងមកបែបគូគូអញ្ចឹងដូចខ្ញុំមកជាគូពីរនាក់កញ្ញានេះអញ្ចឹងណាយើងបានញ៉ាំអីឆ្ងាញ់ឆ្ងាញ់ផងយើងបានមើលទេសភាពលើភ្នំមើលកាយវិការអូនិយាយថាទទួលបានអារម្មណ៍ដែលល្អនិយាយទៅខ្ញុំជួយចិត្តមកខ្លាំងមែនទែនមើលទេសភាពព្រៃភ្នំមកញាក់សាច់ហ្មងហើយយើងមកភ្នំក្រោមពេលញ៉ាំអីរួចអ្នកគ្នាកុំភ្លេចបាទរឿងសម្រាមយើងជួយថែសាបរិស្ថានផងមិនថាខ្ញុំមិនថាបងប្អូនទេគឺមកខ្ញុំឃើញមានបងប្អូនយើងញ៉ាំអីអីគាត់ខ្ចប់សម្រាមចូលទៅចោលវិញបាទគឺល្អខ្លាំងមែនទែនហើយឥឡូវបន្ទាប់ពីពួកខ្ញុំបានញ៉ាំអីហើយអូនិយាយថាបានខ្យល់បរិយាកាសហើយហើយជែកជែកផងសប្បាយចិត្តមែនទែនហើយវីដេអូខ្ញុំក៏មានតែប៉ុណ្្នឹងហើយបងប្អូនអរគ្នាអរគុណសម្រាប់ការទស្សនាវីដេអូខ្ញុំតាំងពីដើមរហូតដល់ចប់ពីខ្ញុំឡាប៊ិកអរគុណអ្នកគ្នាខ្លាំងមែនទែនជួបគ្នានៅវីដេអូក្រោយទៀត bye bye អ្នកគ្នាជូនពរអ្នកគ្នាសំណាងល្អបាទចប់។